idol មានសង្សារនៅបាទអូន fan បងអត់ទាន់មានសង្សារទេនៅ single។ បាទអ្នកទាំងអស់គ្នាការជួបជុំជាមួយនឹង idol វត្តសូមបញ្ចប់ត្រឹមនេះព្រោះ idol ត្រូវទៅថត MV ហើយតោះ idol។ លាសិនហើយ fan fan។ បាទ idol។ ចាប់បាត់ហើយផ្លូវតល់បាត់ហើយហ្នឹងអញ្ចឹងវីវហើយមនុស្សជាកំពុងតែដាច់មកហើយមកដល់បាត់ហើយអើយអូយធំណាស់អូឯងមិនបាច់រត់ទេដឹងតែស្លាប់នៅទីនេះហើយ ណែឯងកុំចូលបោប្រយ័ត្នស្លាប់អើយឯងស្គាល់ដៅទឹកប្រហារនេះនេះ ដៅជួមួយ5000ចង់មកបន្លាចយើងផងឯងស្លាប់ទៅពួកឯងអូយយយចំបាត់មនុស្សយៈទៅណាបាត់ហើយ? អើយមនុស្សយៈប្រហែលជាស្លាប់បាត់ហើយអេសំដែងណាស់បាទដៅទឹក ស្លាប់អីនៅក្រោមនោះខ្លាយជាតូចវិញបាត់ហើយហ្នឹងអ្នកទាំងអស់គ្នាអើយទុកជីវិតឲ្យខ្ញុំផងខ្ញុំស្ដាប់បញ្ជាគេទេ មិនអីទេយើងនឹងទុកជីវិតឲ្យឯងប៉ុន្តែឯងត្រូវនាំយើងទៅជួបលោកម្ចាស់របស់ឯង មិនអីទេចាំខ្ញុំនាំទៅឆាប់មកតាមខ្ញុំមកនោះហើយគឺជានគរបិសាចអូនគរគេខ្ពស់ដល់ហើយហើយធ្វើម៉េចឡើងបានទៅបើខ្ពស់ម្លឹងម្លឹងណាមិនបាច់ភ័យទេខ្ញុំនឹងនាំអ្នកទាំងអស់គ្នាទៅដល់កន្លែងតែម្ដងអឺអរគុណខ្លាំងណាស់ចាំថ្ងៃក្រោយកោះកានឲ្យមួយរៀលកាននឹងអីគេអូច្រឡំបើសិនជាថ្ងៃក្រោយយើងមានឱកាសជួបគ្នាម្ដងទៀតចាំប៉ៅឯងញ៉ាំប៊ូហ្វេហេប៊ូហ្វេនឹងអីគេអូសំទោសផងភ្លេចថាឯងនេះអត់ចេះពាក្យសម័យថ្មីណែយើងចង់ប៉ៅឯងនេះញ៉ាំញ៉ាំអឺអឺអឺក្រយ៉ាយក្រយ៉ាស្អីបរិភោគអាហារទៅប៉ណ្ណឹងគេយល់ចង់និយាយថាបើជួបគ្នាលើក្រោយខ្ញុំនឹងបបួលបរិភោគអាហារម៉ាសេរីអញ្ចឹងទេអតោះទៅកុំឲ្យខាតពេល idol។ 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 សួស្តី fan fan ទាំងអស់គ្នាសុខសប្បាយទេសុខសប្បាយ idol។ idol ពិតជាសង្ហាខ្លាំងណាស់។ បាទសូមអរគុណច្រើន fan fan ទាំងអស់គ្នាណែអ្នកទាំងអស់គ្នា idol វត្តនឹងពួកម៉ាក់ខ្ញុំតាពួកម៉ាក់ចិត្តស្និទ្ធ វ៉ាវលយមែនបានពួកម៉ាក់តារា